្ញុំមុំគេដូដែរឡើងឡើយទាំងតូនអ្នកណាយើងនោះច្បាស់សោយចារឹកពី100មិនចោលក្បួនបាត្រឡាច Freshy ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចានស្មានជីវិតរស់រវើកពេទ្យសេចក្ដីបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វេត No profit ម៉ាមីពូកោលក់ដាច់ចំណាត់ថ្នាក់លេខ1នៅប្រទេសថៃ Unicharm គូស៊ីជាផលិតផលពិតរបស់សហរដ្ឋអាមេរិកចិត្តទទួលយើងតែប៉ុណ្ណោះទាំងដែលស្រស់ធ្លាប់ជាអតីតភរិយារបស់យើងអញ្ចឹងមែនទេយើងសូមនិយាយជាមួយឯងក្នុងនាមជាមនុស្សផុតដូចគ្នាយើងមិនខ្វល់ទេថានាងធ្លាប់ឆ្លងកាត់ឯងឬឆ្លងកាត់អ្នកណានោះស្រស់នៅតែមានតម្លៃមានភាពសំខាន់ជាងរឿងអស់នោះទៅទៀតយើងមិនប្រកាន់ព្រោះយើងមិនដែលគិតរឿងអស់នោះទេតែយើងស្រឡាញ់ស្រស់គឺជាស្រស់តែបើសិនជាឯងធ្វើអតីតភរិយារបស់យើងខូចចិត្តណាឯងក៏ដឹងដែរថាឯងនឹងមានរឿងឯកាដល់ថ្នាក់យើងយកកិត្តិយសយើងមកបំផ្លាញហើយឯងគិតថាយើងនឹងធ្វើឲ្យនាងឈឺចាប់អញ្ចឹងឯងមិនបាច់ចាំទេគ្មានថ្ងៃនឹងកើតឡើងទេបានអញ្ចឹងបើសិនជាចង់ឲ្យយើងលុបវីដេអូនៅក្នុងទូរស័ព្ទដៃមួយនេះឯងអាចជួយយើងនឹងមួយបានអត់យល់ដឹងថាមនុស្សចោលប្រសិទ្ធដូចជាឯងនេះអាចធ្វើបានសិលាជាកូនរបស់ខ្ញុំខ្ញុំមានសិទ្ធិយកគេទៅចិញ្ចឹមនេះលោកលែងល្បិចមែនទេគិតថាគ្រិតទៅប្រមាណម៉ាត់នេះសិលាក៏ខ្លាចជាកូនរបស់លោកកើតអញ្ចឹងអីនេះមេធាវីមកដល់ល្មមថាគេយកសិលាទៅមិនបានទេព្រោះលិខិតបញ្ជាក់ថាសិលាជាកូនចិញ្ចឹមក៏មានលោកមិនអាចយកសិលាជាពីខ្ញុំបាននោះទេបើសិនជាខ្ញុំបដិងខ្ញុំនឹងសុំយកសិលាទៅពីអ្នកឌៀនឯងរួមទាំងផោះតាំងដែលធ្វើឲ្យឆេះឃ្លៀងដែលកាត់ឡើងមកពីអារម្មណ៍ឆេះឆាវរបស់ស្រស់នឹងឯងយកសិលាទៅឃុំចោលរហូតដល់ថ្នាក់មានរឿងបែបនេះ
្ញុំទទួលឈ្មោះជាប៉ារបស់សិលាវាមិនពិបាកទេសោះចាំជ័យទេថាចង់ឲ្យសិលាមកខ្ញុំតាមសម្រួលឬមួយក៏ចង់ឲ្យដឹងឮដល់ច្បាស់គេនិយាយត្រូវហើយបើសិនជាយើងដើរតាមផ្លូវច្បាប់គឺយើងចាញ់គ្រាប់គេជុំក្រោយរងគ្រោះព្រោះមនុស្សប៉ិនស្បត់ខំប្រឹងតាមឡើងហត់ជុំក្រោយខ្ញុំអ្នកកំសត់ម្នាក់ឯងអស់អកាសលើកលែងអើយហើយនេះលោកក៏ហក់ខ្ញុំអញ្ចឹងឯងអស់ពេលនឹងស្រឡាញ់ដូចមុនហើយអស់ពេលនឹងថាលោកមិននេះទេគឺដើម្បីសងការខូចខាតដែលលោកធ្វើឲ្យខ្ញុំលំបាកខ្លងមកក៏ខ្ញុំតែមិននេះក៏ប៉ុន្តែលោកមកសួរខ្ញុំបែបហ្នឹងឯងហ៎លោកមកដើរត្រង់យ៉ាងដូចខ្ញុំអញ្ចឹងឯងហ៎មិនជាឯងឯងលោកធ្វើហ្នឹងឯងឯងលោកធ្វើបែបហ្នឹងក្បាលលោកក៏ដឹងតែឡាគឺជាគ្រប់យ៉ាងរបស់ខ្ញុំមែនអើយតែឆ្លងគឺជាគ្រប់យ៉ាងរបស់ខ្ញុំដូចគ្នាតាមមកសុំអកខ្ញុំមិនអាចឲ្យគ្រប់យ៉ាងរបស់ខ្ញុំនៅជាមួយមនុស្សដែលធ្វើតែតាមអារម្មណ៍ខ្លួនឯងតែប៉ុណ្្នឹងឯងខ្ញុំមិនទុកចិត្តរមោចស្មោះឲ្យគេអជុំក្រោយរងគ្រោះព្រោះមនុស្សប៉ិនស្បត់ខំប្រឹងតាមឡើងហត់ជុំក្រោយខ្ញុំអ្នកកំសត់ម្នាក់ឯងអស់អកាសលើកលែងអីលោកជាមនុស្សក្រក់ឡើងបែបនេះអស់ពេលនឹងស្រឡាញ់ដូចមុនហើយអើក្រអូវិកាសានខ្ញុំទៅទៀតមកក្រខ្ញុំជួបជុំកុំសុំអកាសខ្ញុំទៀតអីអងអកាសស្នាមកយំម៉ាក់ម៉ាក់មានយំណាក្រុមម៉ាក់ប្រាប់ថាជាស្រីគេឲ្យយំឯងមនុស្សស្រីតើតរឹងមាំបានកែម៉ាក់មានបានយំណាគឺមិញនឹងដីចូលផ្នែកម៉ាក់បានម៉ាក់ហូតទៅផ្នែកអញ្ចឹងហ្នឹងណាសិលាម៉ាក់សួរកូនមួយបានដែរអត់ចាបើសិនជាកូនត្រូវទៅជាមួយប៉ាគុណហើយត្រូវបែកពីម៉ាក់កូនសិលាព្រមទៅជាមួយគេអត់ម៉ាក់អត់កូនទៅមួយប៉ាគុណមែនអូនច្បាស់ជាទៅជាមួយបាគុនឯងព្រោះបាគុនណាព្រោះបាគុនស្រឡាញ់សិលាដែលស្រាក់ស្រឡាញ់
ខ្ញុំគួរតែបើកចិត្តទទួលយកមនុស្សប្រុសដែលស្គាល់ស្លាញ់ខ្ញុំពិតប្រាកដបាទតែមិនមែនយកទៅរហូតណាព្រោះថាសិលាក៏ជាកូនរបស់ស្រស់អញ្ចឹងសិលាត្រូវតែត្រឡប់មកវិញសិលាកូនអត់មកមកហើយនៅម៉ាក់ស្រស់សិលាជំរាបលាបងសុំទោសណាបងពិតជាមិនអាចទុកសិលានៅក្បែរមនុស្សដែលហ៊ានធ្វើគប់យ៉ាងដើម្បីស្រឡាញ់ស្របបែបនេះបានទេបែបនេះហើយដើម្បីក្តីសុខស្រស់នឹងសុវត្ថិភាពរបស់សិលាខ្ញុំចាំបាច់ត្រូវតែធ្វើបែបនេះសិលាតោះយើងទៅសង្ឃឹមថាលោកមើលថែកូនសិលាឲ្យបានល្អណាបានស្រស់កំប្រមអីសិលាក៏ជាកូនរបស់ខ្ញុំខ្ញុំនឹងមិនឲ្យអ្នកណាគេប៉ះពាល់សំបីតែនេះខ្ញុំសន្យាណាពាក្យសន្យារបស់លោកអាចឲ្យខ្ញុំជឿជាក់បានដែរអូនពីមុនអាចថាខ្ញុំមិនមែនជាមនុស្សដែលគោរពពាក្យសន្យាតែមិនប្រកាសថាពេលនេះខ្ញុំនៅតែមិនគោរពពាក្យសន្យាបែបនេះទេចាប់និងក្រុនក្តៅតោះសិលាខ្ញុំចាប់ទៅជីវិតជាប្រពន្ធរបស់ខ្ញុំមិនអាចទៅដល់បែបនេះទេខ្ញុំមិនអាចចាប់ជាមួយនឹងអង្គុនដោយមិនបានអ្វីសោះបែបនេះទេគ្រប់យ៉ាងត្រូវតែសមមាត្រគ្នាគេបានគ្រប់យ៉ាងនៃភាពស្ត្រីរបស់ខ្ញុំខ្ញុំក៏ត្រូវបានគ្រប់យ៉ាងរបស់គេដូចគ្នាThank you.
ែលបង្គន់បាត់ខ្លួនព្រោះតែដឹងរឿងរបស់យើងឬក៏មានចេតនាទៅរកស្រីម្នាក់នោះបើអូនជាប្រពន្ធរបស់មែនមិនមែនអូនធ្វើរឿងដូចឆៃនោះនេះបងនិយាយអីថ្ងៃនោះដែលបងនិយាយមុននេះបងសម្ដៅទៅលើអីបងទៅឃើញអ្វីមកមែនទេគឺបងឃើញបងឃើញគ្រប់យ៉ាងទាំងអស់ចុះបានបំពេញទូរនីតិជាប្រពន្ធល្អរបស់បងនេះដែលធ្វើឲ្យបងចាំនេះអូនសាកនៅជាមួយគ្នាសពសពបងក៏រត់ចោលអូនបានមានតែអ្នកគ្មានសតិនេះបានមិនដឹងថាខ្លួនឯងធ្វើស្អីតែបងមើលទៅអូនសតិរបស់អូនពេញលេសអូនគួរតែដឹងថាអូនបានធ្វើស្អីខ្លះអូនក៏ដឹងដែរថាបងស្អប់មិនជាដឹងរឿងរបស់យើងបើមិនអញ្ចឹងគាត់មិននិយាយផ្លែផ្លែបែបនេះទេអាឡូជំរាបសួរហៀចាខ្ញុំមានរឿងចង់រំខានហៀបបន្តិចណាហៀបប្រាប់ខ្ញុំបានទេយប់នោះមានរឿងអីកាក់ឡើងទៅលើរូបថតរៀបការរបស់ខ្ញុំវាមិនមែននៅសុកសុកបែកទេមែនទេតាមពិតទៅរូបថតនោះពិតជាមិនមែននៅសុកសុកបែកពិតមែនលោកគុណគេប្រកាសជាដឹងរឿងអស់ហើយនៅក្នុងយប់នោះនេះគាត់ដឹងពិតមែនទេបើសិនជាគាត់ដឹងហេតុអីគាត់មិននិយាយអីមកម៉ាត់មែនហើយគេច្បាស់ជាដឹងបើសិនគេមិនដឹងគេច្បាស់ជាមិននិយាយបែបហ្នឹងទេចុះហៀមានឲ្យកូនចៅរបស់ហៀទៅចាត់ការគេដែរទេដំបងក៏គិតបែបនេះដែរតែនៅពេលដែលពួកយើងបែកគ្នាហើយនោះក៏បញ្ចប់ត្រឹមហ្នឹងទៅនៅមានការងារទៀតអត់ទេបើសិនជាអស់ហើយខ្ញុំសូមត្រឡប់ទៅវិញហើយយើងគួរធ្វើបែបណាទៅនិយាយជាមួយនឹងគេបែបណាទៅនេះបើសិនជាគេខឹងហើយប្តឹងលែងលះជប់នោះមិនអង្គថាគេបានថតវីដេអូទុកឬក៏អត់ជប់បើសិនជាគេមានវីដេអូមែនការកាត់ខំប្រឹងប្រែងរបស់យើងមិនអាសាបងទៅហើយវាមិនទឹកអាយទៅជាបែបហ្នឹងទៅនេះបង្គន់ដឹងរឿងហើយធ្វើជាមិនដឹងធ្វើចិត្តបាត់ណៃ
មកផ្ទះវិញហើយមកផ្ទះវិញក៏ល្អយើងនឹងឃ្លាគ្នាអចាប់ក្នុងថ្ងៃនេះកុំឲ្យដកដង្ហើមចេញចូលពោពេញទៅដល់ភាពស្មុគស្មាញជារឿងត្រឹមតែមួយយប់ទេណាអូនគ្មានចេតនាទេអូនគ្រាន់តែឈឺចិត្តអូនគ្រាន់តែព្រោះតែអូនក៏បារម្ភខ្លួនឯងមិនបានបងមិនបន្តអូនទេណាបានទេខ្ញុំលើកវិញចាស់ទៀតនឹងរហូតតាមមិនតនសល្អអត់ខ្ចោះនឹងរហូតតាមមិនតនសប៊ូស្ត្រងជលារង្វាន់ច្រើនជាងមុនចែកច្រើនជាងមុន Nice what the what the fun what the what the fun fun ដេកញ៉ាំទីឡាយពិតជាល្អប្រកបចាំចូលទីឡាយទីឡាយកុំខ្លាចចង់បានស្បែកមុខលឺរលោងត្រូវប្រើទឹកអស់មិនមែនទេមិនចាំបាច់នោះទេចង់បានស្បែកមុខស្អាតបែបនេះប្រើ Glow and Lovely ទៅពេលនេះហោះបងមិនខឹងនឹងអូនទេយើងគួរតែនិយាយបកខ្លួនអូនពេលនេះបច្ចុប្បន្នយើងមិនចាំបាច់យករឿងអតីតកាលមកនិយាយទៀតទេអ្នកណាក៏ធ្លាប់ខុសសូម្បីតែបងក៏ធ្លាប់ធ្វើឲ្យអូនខុសចិត្តអូនស្ដាប់មិនច្រឡំទេមែនទេមែនទេអូនស្ដាប់បើច្រឡំអូនស្រឡាញ់បងមែនអត់អូនស្រឡាញ់ប្រពន្ធកូនគឺជាមនុស្សប្រុសតែម្នាក់ដែលប្រងទទួលយកអូនតែជាអូនគ្រប់យ៉ាងអញ្ចឹងអូនប្រងទទួលគ្រប់យ៉ាងដែលជារបស់បងថាបងអរគុណដែលទួយកគ្រប់យ៉ាងបងកសែងផ្នែកបងចម្លែកបងមានរឿងអីលាក់មកនឹងអូនមែនទេបាទកូនចិនមកពីបន្ទប់ទឹកវណ្ណហើយជួយសិនមីជំនៀបសួរមីងមីងមានរឿងអីអីបានជាសិលាពីពេលនេះតទៅសិលាត្រូវតែរស់នៅទីនេះជាមួយបងក្នុងនាមជាកូនរបស់បងព្រោះថាមុននេះអូនបាននិយាយទៅថាអូនព្រមទទួលគ្រប់យ៉ាងជារបស់បងពួកយើងចាប់បានសាច់ជាថ្មីទៅមកអពោនេះស្អីគេអត់ប្រកាសទៅយកប្រងលើកលែងតឲ្យខ្ញុំព្រោះត
ែចង់ឲ្យខ្ញុំចិញ្ចឹមកូនប្រពន្ធមុនរបស់គេបែបនេះហ៎ចាឡាកូនដឹងអត់ថាថ្ងៃនេះប៉ាប៉ាមានអីកូនញ៉ាំនេះណែប៉ាសឡកូកូប៉ាប៉ាណៃនេះគឺជាសឡកូកូដែលកូនរបស់ប៉ាហើយនឹងម៉ាក់ម៉ាក់ចូលចិត្តកូនចង់ញ៉ាំអត់ប៉ាប៉ាដូឲ្យម៉ាក់ប្រាប់ថាបើក្មេងឆ្លាតអាចធ្វើអីដែលខ្លួនឯងអញ្ចឹងកូនអាចដូខ្លួនឯងបានត្រូវអត់ឥឡូវកូនសាក់ដូចប៉ាប៉ាមើលមើលអានេះមិនប៉ាជឿថាកូនអាចដូបានបងប៉ាក៏ជាប្រកែមែនព្រោះថាម៉ាក់ម៉ាក់ប្រាប់ថាជាក្មេងល្អអាចធ្វើអីដែលខ្លួនឯងប៉ប៉ាហើយអីមិនប៉ប៉ាដឹងថាសិលាជាចិត្តស្លោកកូម៉ាក់ម៉ាក់ប្រាប់មែនអូគឺម៉ាក់បានប្រាប់ប៉ប៉ាតែប៉ាតែងតែចាំជានិច្ចអ្វីដែលមនុស្សទីស្រឡាញ់របស់ប៉ាប៉ាចូលចិត្តមនុស្សជាទីស្រឡាញ់របស់ប៉ាប៉ាមានពីរអ្នកមែនទេពេលបានជាកូនដឹងថាមានពីរអ្នកកូនហើយនឹងម៉ាក់បានស្មើជាពីរនេះចាទេអូអញ្ចឹងកូនចាំញ៉ាំណាបានដូចហើយហើយញ៉ាំចាចាណាមកសាក់ញ៉ាំមើលឆ្ងាញ់អត់ស្នាដៃរបស់ប៉ាប៉ាឆ្ងាញ់ញ៉ាំចឹងញ៉ាំចាចាណាប៉ាប៉ាដូចហើយទឹកសឡូទៅមើលឆានឆាញ៉ាំមើលឆ្ងាញ់អត់ឆ្ងាញ់ញ៉ាំចាំប៉ាប៉ាញ៉ាំដែររមួយឆ្នាំមកនេះខ្ញុំត្រូវរស់នៅជាប្រពន្ធដែលអស់បងពីក្រៅខ្នងជាមនុស្សស្រីដែលស្ដាប់សំឡេងបងមកមើលរកស្រីផ្សេងនៅពេលយប់រមួយឆ្នាំមកនេះខ្ញុំជឿចាប់មិនទាន់គ្រប់គ្រាន់ទៀតមែនទេតើបានជាបងយកកូនស្រីម្នាក់នោះមកបង្ហាញក្តីស្រឡាញ់ឲ្យដល់គ្នាទីនេះខ្ញុំត្រូវជឿដល់ពេលណាតើខ្ញុំជប់ជឿទៅThank you.
បកឃើញចុះទៅញ៉ាំបាយមានអីមែននេះចាអអអូកាដៃមែននេះនេះបងសួរអូនតែប្រហែលម៉ាត់ហ្នឹងទេមែនទេបើសិនជាអូនស្លាប់បងក៏មិនរវល់ដែរមែនទេឬក៏បងរវល់តែជាមួយនឹងក្មេងនោះនេះអូនច្នៃជាមួយក្មេងអូនមិនបានច្នៃប៉ុន្តែអូនឈឺចិត្តដែលបងនិយាយថាលើកលែងឲ្យអូនហើយនឹងចាប់ដាំសារជាថ្មីតែនេះគេមិនហៅថាចាប់ដាំសារជាថ្មីទេគេហៅថាបង្កើតនឹងសារជាថ្មីពេលថាចាប់ដាំសារជាថ្មីសម្រាប់អូនគឺមានតែអូនហើយនឹងបងតែពីរនេះមិនមែនមានក្មេងមកពីណាក៏មិនដឹងបែបនេះទេពេលដែលអូននិយាយបែបហ្នឹងក្មេងមកពីណាក៏មិនដឹងនេះគឺជាកូនរបស់បងជាឈាមរបស់បងណាចាអូនអូនជាប្រពន្ធរបស់បងមិនមែនជាស្រីដែលបងរើសមកនៅជាមួយអូនមិនជាប់សាច់ឈាមជាមួយបងទេយូហ្គឺតឆ្ងាញ់ឆ្ងាញ់ញ៉ាំមួយបានប្រយោជន៍បីបាកាស៊ូហ្គាហ្វ្រីអ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើពីភេសជ្ជៈប៉ូវកម្លាំងវីតាវ៉ៃជម្រើសពីធម្មជាតិដើម្បីស្បែកមុខសភ្លឺបាត់រលោងពីស្រទាប់ខាងក្នុងហើយនេះខ្នើយនេះបងចង់យកតើណាបងយកតកេងជាមួយសាលាហេតុអីតកេងជាមួយនឹងក្មេងនោះបន្ទប់នេះក្រែនេះមិនបានខូចអីណាហេតុអីចាំបាច់តកេងជាមួយនឹងវាគ្រាន់តែបងតកេងជាមួយកូនរបស់បងអូនចាំបាច់សួរហេតុផលដែរសាលាគេជាក្មេងតូចគេទៅតែមិននៅទីនេះឲ្យគេគេម្នាក់ឯងយ៉ាងម៉េចហ៎បងទៅណែអូនកំរោរឿងមកពេកបានអត់គ្រាន់តែរឿងក្មេងក៏អូនច្នៃណែអូនមិនគិតថាហួសហេតុពេកទេគ្រាន់តែស្រឡាញ់ប្តីខ្លួនឯងហួងហែងប្តីខ្លួនឯងបែបនេះក៏ឲ្យតអូនហួសហេតុដែរមែនដែរទេយប់ថ្មនេះឲ្យមិនតន់កេងទេស
ិលាមិនទាន់កេងទេសិលានៅមើលរឿងនេះអាចប់សិនចុះប៉ារបស់សិលាប៉ាសិលាមិនមកអានជាមួយនឹងសិលាទេប៉ប៉ានៅកេងប៉ប៉ាអត់មកអានសផលទេអឺណែមីលីណែជួយអានអូស្ដាប់តិចមើលមកថតអត់ចូលក្នុងក៏បានណែចឹងហេតុអីបានជាយើងហែកមិនបានទីនេះជាផ្ទះរបស់យើងអញត្រឹមតែជាកូនប្រពន្ធដើមអញនេះក៏សំណាងពេកខាត់ដែលយើងមិនសម្លាប់អញចោលនោះមីលីណាក្រក់ខ្ញុំស្អប់មីលីណាខ្ញុំស្អប់មីលីណាស្អប់ហ៎អញស្អប់យើងហ៎អញស្មានថាយើងនេះស្រឡាញ់អញអញ្ចឹងហ៎ម៉ែអញម៉ែអញធ្វើស្អីមកដាក់យើងខ្លះយើងក៏ស្អប់ម៉ែរបស់ឯងដូចគ្នាលីណាឡើងខ្ញុំលោកហើយណាតាមកដើម្បីបំផ្លាញជីវិតយើងឯងយើងនឹងសម្លាប់ឯងសម្លាប់ឲ្យខ្ទប់ពូចនឹងស្លាប់ពូចល្ងងរបស់ឯងតោះណាដែលប៉ាមកយើងហើយស្មានេះស្រាប់តោះគេទៀតហើយអឡូកូនកូនសេឡា
ណាកូនខ្ញុំណាណាស្រស់ហើយនេះស្រស់មានរឿងអីទៅហ៎នេះកូនយើងនៅនេះតែស្រោតតឆ្លើយមិនយកថាមានអីកាលាអត់មានអីទេខ្ញុំគ្រាន់យកសពអក្រក់ខ្ញុំយកសពឃើញសិលាត្រូវគេធ្វើបាបធ្វើបាបសិលាគឺនៅជាមួយខ្ញុំគ្មានអ្នកគេធ្វើបាបទេស្រោក៏ដឹងថាខ្ញុំស្រឡាញ់សិលាប៉ុណាខ្ញុំនឹងមិនឲ្យគេរស់រួលហើយនេះលោកសុនចាយណាមិនថាមានរឿងអីក៏ដោយមកចិត្តតែសិលាយកមែនគេលក់ស្រួលដែរអូនចាគេមួយប៉ាប៉ាលក់ស្រួលខ្លាំងណាស់មេលីណាមេលីណាមេលីណាសិលាឃ្លានมาเสร็จแล้ว